មីកាតាំងធ្លាប់តែឮឈ្មោះល្បីតែខ្ញុំនេះអត់ទាន់បានញ៉ាំគេទេលើកទី1ហ្នឹងគឺស្នាដៃខ្លួនឯងហ្មងដាក់ពងមាន់ជាប់ភ្នៅមួយគ្រាប់ទៀតមកដាក់ជាមួយនឹងទឹកម្ទេសឲ្យសពពេលញ៉ាំទៅអូយឆ្ងាញ់សាច់មីឡើងស្វិតគ្រឿងគេដាក់មកត្រូវជាតិហ្មងសំខាន់យើងញ៉ាំខ្លួនឯងចឹងដាក់សាច់ច្រើនច្រើនមកហើយបើពីរបៀបធ្វើវិញក៏អត់ពិបាកដែរដំបូងហ្នឹងខ្ញុំមានដើមខាត់ណាអានេះក៏ដឹងថាដើមខាត់ណាឬក៏ផ្កាខាត់ណាទេព្រោះឃើញមើមវាក៏រៀងធំផ្កាវាក៏មានសារលើកនេះចៃដន្យឃើញហ្នឹងក៏បានទិញយកមកសាកហូបហើយខ្ញុំត្រូវការតែមើមវាទេហើយហាន់វារៀងស្ដើងស្ដើងដើម្បីយើងស្រុកយកទៅឆាហើយស្ពៃតឿវិញខ្ញុំក៏កាត់វាខ្លីៗដែរបន្លែបន្ទាប់ទៀតហ្នឹងគឺមានការ៉ុតដាក់ទៅឲ្យវាចម្រុះពណ៌ម្ទេសនេះខ្ញុំហាន់វាស្ដើងស្ដើងបែបនេះដើម្បីទុករោយពីលើហើយនេះបន្លែយើងខ្ញុំបានហាន់ហើយខ្ញុំទុកវាម្ដុំសិនឥឡូវមកមើលមីយើងវិញម្ដងអានេះលើកមុនខ្ញុំយកវាមកធ្វើបាញ់កាញ់ពេលទិញមកហ្នឹងប្រទះវាគឺធំយើងចង់កាត់វាទំហំប៉ុណ្ណាក៏បានដែរចង់ធ្វើបាញ់កាញ់កាទៀវតសៃធំអីក៏បានតាមចិត្តយើងទេលើកនេះខ្ញុំមកឆាមីកាតាំងចឹងហើយខ្ញុំកាត់វាជាប្រទះវែងវែងហើយរៀងធំតិចខ្ញុំដាក់វាក្នុងកធនមួយមកបន្ទាប់មកយើងចាក់ទឹកប្រេងខ្យងហ្នឹងចំនួន1ស្ភាទឹកស្អៀវ1ស្ភាដែរហើយច្បល់វាឲ្យបានសព្វសាច់គោវិញខ្ញុំទៅទិញពីផ្សារឲ្យគេហាន់ស្ដើងស្ដើងមកស្រាប់ហើយនៅសល់បកាបន្តិចហ្នឹងខ្ញុំក៏បានដាក់បន្ថែមទៀតបន្ទាប់មកហ្នឹងខ្ញុំមកចៀនពងមាន់ឲ្យហើយដាក់ខ្លាញ់ច្រើនតិចទៅចៀនទៅក្រៀមឆ្ងាញ់គ្នានៅផ្ទះមានតែ4នាក់ទេខ្ញុំចៀនពងមាន់4មកឥឡូវយើងមកឆាមីកតាំងយើងដំបូងហ្នឹងគឺខ្ញុំបានចាក់ខ្លាញ់ឲ្យវាក្តៅខ្ទះហើយទើបខ្ញុំចាក់ខ្ទឹមយកបំពងវាឲ្យឡើងឈ្ងុយហើយចាក់អាកាទៀវតសៃធំហ្នឹងចូលហើយកាទៀវហ្នឹងខ្ញុំប្រើចំនួន1គីឡូ2ខាំនៅនេះទិញកន្លែងលក់មីគេមានលក់អីគេថ្លឹងគីឡូលក់ឆាវា2 3ត្រឡប់ហើយខ្ញុំក៏បានបន្ថែមពងមាន់ហ្នឹងចំនួន3គ្រាប់ចូលទៅទៀតឆាច្បល់អាសាច់កាទៀវហ្នឹងឲ្យជាប់ជាមួយនឹងពងរបស់យើងអត់មានដាក់គ្រឿងផ្សំអីទៀតទេដោយសារមុនហ្នឹងយើងដាក់ប្រេងខ្យងហើយនឹងទឹកស្អៀវហើយឯកាទៀវហ្នឹងគឺយើងយករសជាតិឡែមឡែមទេព្រោះអីយើងត្រូវធ្វើទឹកស៊ុបពីលើទៀតណាឆាច្បល់ចោះច្បល់ឡើងមើលតែពងឆ្អិនហើយយើងលើកវាឡើងតមកយើងយកខ្ទះអណ្ដែតហ្នឹងដាក់ខ្លាញ់តិចមកដាក់ខ្ទឹមសអញ្ច្រាមហ្នឹងឆាឲ្យវាឡើងឈ្ងុយបន្ទាប់មកដាក់បន្លែហឹងហឹងចូលទៅមុនមានការ៉ុតហើយនឹងដើមខាត់ណាចាក់ទឹកចូលតិចដើម្បីឆាឲ្យវាឆ្អិនណាបន្ទាប់មកដាក់ស្ពៃជើងទាគ្រឿងផ្សំមានទឹកប្រេងខ្យងទឹកថៃស្ករសទឹកម្ទេសទឹកប៉េងប៉ោះបន្ថែមទឹកសធម្មតាហ្នឹងចំនួនកន្លះចានហើយនេះគឺជាម្សៅឆាខ្ញុំដាក់វាចំនួន2ស្លាបព្រាចាក់ទឹកចូលតិចកូរវាឲ្យសព្វយកវាមកចាក់ចូលក្នុងឆ្នាំងខ្ទះយើងមកហើយកូរវាឲ្យបានសព្វគ្នាបានល្អទុកវាមកពុះទៅយើងអាចភ្លក់មើលបានហើយថារសជាតិប៉ុណ្ណឹងយើងពេញចិត្តនៅស្ទើរខ្វះអីយើងអាចថែមតាមនឹងបានតែសម្រាប់ខ្ញុំប៉ុណ្នេះបានហើយយើងបងសាច់យើងចូលមកសាច់គោហើយបាគាវាឆាប់ឆ្អិនទេនិយាយទៅខ្ញុំដាក់វាហើយទុកឲ្យវាមកពុះគឺបិទភ្លើងហ្មងហើយម្ទេសដែលយើងហាន់ហើយដាក់ចូលមកឃើញវាពណ៌ចម្រុះស្អាតចាប់អាកាទៀវដែលយើងឆាហើយហ្នឹងដាក់មួយចានមួយចានមកសូបអាទឹកឆាមុនហ្នឹងដាក់ចូលមកដែរហើយបន្ថែមពងជ័រភ្នៅដាក់ពីលើមកតែប៉ុណ្នេះអាចញ៉ាំបានហើយតំណងមែនតែនរៀបដាក់លើតុដើម្បីឲ្យពួកគាត់ញ៉ាំជុំគ្នាគាត់បានក្តៅអាមន់សល់ពីម្សិលយកមកញ៉ាំជាមួយជាតិនេះបាយក្មេងអើយក្មេងខ្ញុំគាត់ថាឆ្ងាញ់ខ្ញុំនេះអត់តបានភ្លក់ទេគាត់នេះចូលចិត្តពងមាន់ជ័រភ្នៅឲ្យតែហូរទឹកអាឡែអាឡាក់ហ្នឹងគាត់ឆ្ងាញ់គាត់ហើយខ្ញុំបន្ថែមទឹកម្ទេសបន្តិចហើយច្របល់វាឲ្យសព្វអាទឹកឆាហ្នឹងគឺខ្ញុំធ្វើអត់ឲ្យខាប់ពេកទេដោយសារខ្ញុំអត់ចូលចិត្តខាប់ខាប់តែបើតាមត្រូវឃើញគេធ្វើរៀងខាប់ជាងហ្នឹងខ្ញុំធ្វើលើកទី1ទេហើយអត់ដឹងរសជាតិដើមគេបែបណាទៀតតែពេលធ្វើហើយញ៉ាំទៅរសជាតិឆ្ងាញ់មិនប្រៃពេកក៏មិនសាបពេកយើងដាក់សាច់ច្រើនច្រើនទៀតអូយកាត់តែជាតិសំខាន់កាទៀវនេះសាច់វាឡើងស្វិតហ្មងវាអត់មានផុយផុយទេខ្ញុំចូលចិត្តធ្វើម្ហូបណាដែលខ្ញុំអត់ទាន់បានធ្វើធ្វើអីប្លែកប្លែកថ្មីថ្មីឲ្យពួកគាត់សាកភ្លក់អញ្ចឹងហើយម្ហូបមួយនេះក៏ជាលើកទី1សម្រាប់ខ្ញុំដែរឆាមកខ្ទះហ្នឹងនិយាយទៅគ្រួសារខ្ញុំគាត់អ្នកប្រហើយទៀតអីម្ហូបនេះញ៉ាំតែមួយពេលទេអស់ហ្មងចាននេះឡើងពេញហៀតែគាត់ថារៀងស្ទើព្រោះបានពងមាន់ជាប់ភ្នៅមួយគ្រាប់ទៀតតែកាន់តែល្អខ្ញុំនេះអត់ចាំយូរទេនិយាយទៅហត់តែជៀនឲ្យគាត់មួយគ្រាប់ទៀតរសជាតិនេះគាត់ថាគាត់ចូលចិត្តតែលើកទី1មែនប៉ុន្តែបានជោគជ័យមួយខ្ទះនេះអស់អាលីងនិយាយទៅមួយចានគាត់នឹងញ៉ាំតអស់គ្មានឲ្យសល់ទេបាត់ទឹកក៏មកឲ្យនៅជាប់ចានដែរសួរគាត់ឆ្ងាញ់អត់គាត់ថាមើលតែខ្ទះទៅដឹងហើយនេះ។